បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទសួស្តីសិស្សានុសិស្សទាំងអស់គ្នានៅក្នុងវីដេអូនេះគឺចង់បង្ហាញពីពាក្យសូដូចពាក្យសូដូចនិងពាក្យត្រៃនៅក្នុងវីដេអូនេះគឺចង់បង្ហាញពីពាក្យសូដូចនិងពាក្យថាត្រៃអញ្ចឹងពាក្យសូដូចនិងពាក្យត្រៃយើងអាចទៅសេតតចឹងរោដាក់ស្រអាយហើយដាក់ស្រអាស់មកយើងអានថា ត្រៃបាទត្រៃយើងទៅសេដូចគ្នាដដែលត្រៃទី1ត្រៃទី2ក៏ត្រៃប៉ុន្តែការទៅសេដូចគ្នាត្រៃត្រៃតែនៃវាខុសគ្នាបាទបាទឥឡូវយើងតាមដានមើលថាតើពាក្យសូដូចនឹងត្រៃហ្នឹងវាខុសគ្នាយ៉ាងណានោះសូមតាមដានមើលទាំងអស់គ្នាបាទទី1ត្រៃត្រៃយើងទៅសេតតចឹងរោដាក់ស្រអាយហើយដាក់ស្អាស់ហ្នឹងយើងអានថាត្រៃ ថ្នាក់ពាក្យវាជាកិរិយាមានន័យថាកៃបាទណាមានន័យថាកៃចាប់រះខ្សែចាប់ប៉ីជាដើមមានថាកៃមានថាកៃចាប់រះខ្សែចាប់ប៉ីជាដើមបាទអញ្ចឹង តើតើកេះចាប់រះខ្សែចាប់ប៉ីនឹងជាដើមនឹងកេះល្មិចបាទអញ្ចឹងយើងមើលឧទាហរណ៍ដើម្បីឲ្យកាន់តែយល់ច្បាស់ឧទាហរណ៍ត្រៃខ្សែចាប់ប៉ីត្រៃខ្សែចាប់ប៉ីនឹងគឺមានន័យថាយើងកេះយើងចាប់រះខ្សែចាប់ប៉ីឲ្យលឺត្រាំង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 បាទយើងអញ្ចឹងត្រៃនឹងគឺមានន័យថាយើងកេះ ចាប់រះខ្សែចាប់ប៉ៃជាដើមយើងកេះយើងរះវាខ្ញុំត្រេះខ្សែចាប់ប៉ៃមានថាយើងរះយើងកេះខ្សែចាប់ប៉ៃត្រេងត្រេងយើងដេញខ្សែចាប់ប៉ៃហ្នឹងបានកេះនឹងរៀមដៃឬក៏យើងប្រើឈើកាន់កូនឈើខ្លីតូចមួយកេះវាហ្នឹងបានតោះឥឡូវយើងមើលពាក្យសូដូចមួយទៀតនឹងពាក្យត្រេះហ្នឹងដដែលសរសេរដូចគ្នាដដែលតែន័យវាខុសគ្នា ត្រៃទី2នេះទៅសេដូចគ្នាតែថ្នាក់ពាក្យវាជានាមហើយមានន័យថាឈ្មោះលបែងអញ្ចឹងវាជាឈ្មោះលបែងឈ្មោះលបែងលេងដោយខ្នាច់ឈ្មោះលបែងលេងដោយខ្នាច់ដោយចង្កឹះណាណាលេងដោយឈ្មោះលបែងលេងដោយខ្នាច់ហើយនឹងដោយចង្កឹះ បាទអញ្ចឹងលេងនៅខ្នាច់លេងដោយចង្កឹះតើយើងលេងល្មិចអ្ហ៎បាទល្បែងអីគេអ្ហ៎បាទតោះឥឡូវយើងមើលឧទាហរណ៍ដើម្បីឲ្យកាន់តែយល់កាន់តែច្បាស់បាទឧទាហរណ៍ក្មេងៗលេងត្រេះនៅសាលារៀនក្មេងៗលេងត្រេះនៅសាលារៀនបាទអញ្ចឹងត្រេះទី2នេះគឺមានន័យថាជាឈ្មោះល្បែងលេងដោយខ្នាច់ដោយចង្កឹះ អញ្ចឹងភាគច្រើនគឺក្មេងៗលេងត្រេះហ្នឹងនៅសាលារៀនភាគច្រើនពីមុនគឺក្មេងៗចូលចិត្តទៅរៀនអញ្ចឹងគាត់ម៉ោងចេញលេងអញ្ចឹងគាត់ចូលចិត្តលេងត្រេះបាទលេងត្រេះមានផ្លែត្របផ្លែអីអញ្ចឹងទៅផ្លែត្របហ្នឹងសម្រាប់បោះហើយត្រេះហ្នឹងគឺយើងកាត់តម្រឹមវាប៉ុនៗកូនដៃឬក៏យើងពុះឫស្សី ពូសៃហើយយើងបិទវាមូលហើយកាត់ឲ្យស្មើស្មើគ្នាដូចចង្កឹះអញ្ចឹងរួចយើងយកមកលេងវាតែម្ដងបាទអាហ្នឹងហើយគេថាថាល្បែងត្រេះបាទអញ្ចឹងនៅក្នុងវីដេអូមេរៀននេះគឺមានតែប៉ុណ្្នឹងទេបាទហើយប្រសិនបើគេថាវីដេអូនេះមានសារៈសំខាន់សម្រាប់លោកអ្នកទាំងអស់គ្នាសូមបាទសូមបញ្ជាក់ចំពោះអ្នកដែល ថ្មីដែលមិនទាន់បានចុច Subscribe សូមកុំភ្លេចជួយចុច Subscribe ហើយនឹងរូបកណ្ដឹងខាងក្រោមវីដេអូមួយនេះដើម្បីទទួលបានវីដេអូមេរៀនពាក្យសូដូចថ្មីៗបន្តទៀតបាទសូមអរគុណ